សួស្តីទាំងអស់គ្នាថ្ងៃនេះដោយសារតែអង្គុយតែទៅវាមាន tip មួយទៀតដែលចាប់អារម្មណ៍ដោយសារតែនៅក្នុង SharePoint គេហៅ view history version ឬក៏នៅក្នុង Windows Server share file share storage ហ្នឹងយើងធ្វើលើ hard disk គឺគេហៅថា shadow copy អាហ្នឹងគឺយើង store ខាច់គឺក៏យើងបើនិយាយសាមញ្ញទៅ shadow គឺជាសំោដែលយើង file ដែលយើងខូចឬ file ដែលយើងកែប្រែហើយរយៈពេលក្រោយទៀតយើងអាចទៅយក history ចាស់យកមកវិញបានអញ្ចឹងណាអញ្ចឹងនៅក្នុង Synology ក៏ដូចគ្នាដែរគឺយើងមាន option នឹងដូចគ្នាគ្រាន់តែថានៅលើ Synology បើសិនជា admin ដែលគាត់បង្កើតមកដំបូងណាគឺគាត់មាន recycle bin ទេគាត់មាន department មាន directory របស់គាត់ច្បាស់លាស់ហើយគាត់ស្ដាប់ហើយតែគាត់អត់មាន recycle bin ជាមួយនឹង shadow copy ឬក៏ view history ហ្នឹងគឺខុសគ្នា recycle bin បើគេយើងលុបទៅគឺវាចូលទៅក្នុងហ្នឹងយើងអាចទៅ restore យកមកវិញបានប៉ុន្តែបើយើងធ្វើនៅក្នុងshadow copy ឬក៏ history ហ្នឹងគឺយើងអាចទៅយកតាមម៉ោងមកវិញបានអញ្ចឹងងាយស្រួលជាងវាល្អជាងហើយមាន lock ទៀតអញ្ចឹងបើសិនខ្ញុំបង្ហាញទី1បើសិនជា admin គាត់អត់បានធ្វើនៅ recycle bin កុំភ្លេចចូលទៅកាន់ control panel ហើយចូល save folder មកកន្លែងនេះយើង click edit មកហើយតមកយើង enable នេះមកអញ្ចឹង recycle bin វានឹងមកវិញហើយហ្នឹងមួយចំណុចទី2យើងត្រូវ update DMS របស់ Synology បើសិនជាយើងអត់មានប្រមាណអ្នកទេ update ឲ្យអស់មកឲ្យវា load ចេញអាហ្នឹងមកយើងត្រូវចូលទៅធ្វើនៅក្នុងហ្នឹងវិញអញ្ចឹងករណីថាចេះឧទាហរណ៍នេះម៉ាស៊ីនក្រៅខ្ញុំចូលទៅ VM របស់ខ្ញុំឧទាហរណ៍ខ្ញុំនៅក្នុងម៉ាស៊ីនហ្នឹងអញ្ចឹងណា user IT1 ព្រោះយើងនៅក្នុង department IT យើងចូលក្នុង IT1 តែបើយើងចង់លុបអានេះមួយយើងលុបមួយអញ្ចឹងនៅពេលយើងចង់ទៅយកយើងចង់ទៅយកនេះយើងមិនពឹង admin អញ្ចឹង admin គាត់ទៅមើលគាត់ដឹងថាគាត់ត្រូវទៅយកពីណាទេព្រោះបើសិនជាគាត់ប្រើ recycle bin មានន័យថាគាត់អាចចូលមក recycle bin ហ្នឹងមកគាត់អាចយកបានឧទាហរណ៍ជាមួយខ្ញុំធ្វើឲ្យមើល edit យើងយក recycle bin មកអញ្ចឹង refresh នេះយើងឃើញមានហើយអត់មានអីទេអត់ឃើញមានណាចឹងឧទាហរណ៍ថា user មាញ់គាត់លុបមួយទៀតគាត់លុប folder លេខ2 delete មកចឹង admin បើយើងពឹង admin ទៅយកគាត់អាចទៅយកបានអត់តន់មកទេវាយូរតិចទាំងអស់គ្នានៅលើ VM អត់ឈុតសោះចឹងវិញពេលធ្វើវីដេអូអូខេឥឡូវខ្ញុំនិយាយកន្លែងហ្នឹងណាយើងអាច restore ពីហ្នឹងទៅបានណាប៉ុន្តែអត់មាន version ដែលយើងត្រូវនេះទេប៉ុន្តែបើសិនជាយើងធ្វើនៅក្នុងSynology Try Admin Console នេះគឺល្អយើងមាន lock មើលទៀតនៅក្នុងនេះមាន lock ទេឃើញទេដល់ខ្ញុំ clear អស់ហើយអញ្ចឹងពេលយើងចូលមកកន្លែង version rotation នេះយើង enable វាមួយមក apply បន្ទាប់មកយើងចូលមកកាន់ theme folder នេះ enable វាមួយហើយយើងយក by default មកមិនបាច់ខ្វល់អានេះអូខេមកអញ្ចឹងយើងទៅមើលhistory វានៅក្នុងហ្នឹងវាល្អថងថានេះវាមានម៉ោងរបស់វាយើងចង់ទៅយកពេលណាអញ្ចឹងណាគេដូចថាម៉ោងនេះអញ្ចឹងអត់តាន់មានអីទេតែបើសិនជាយើងយកម៉ោងក្រោយមកទៀតវានឹងមានតាម department អញ្ចឹងណាខាច់
ចឹងនេះអត់មានអីទេភាសាយើងទៅតែ create so delete file អូខេអត់មានទេចឹងឧទាហរណ៍ថាខ្ញុំចូលទៅកាន់ VM ដដែលបន្ទាប់មកខ្ញុំលុបអានេះចោលបាត់ហើយបន្ទាប់មកយើង new text យើងដាក់ប៉ុណ្ណឹងយើងអត់ត edit អីណាហើយយើងចូលទៅកាន់ admin វិញយើងមើល log យើងនឹងឃើញនេះ log ណាយើងធ្វើអីគឺមាននៅក្នុងនឹងស្រាប់ហ្មងនេះវាទៅ add មក log អូខេយល់កន្លែងហ្នឹងអញ្ចឹងយើង view history មក your file it1 នេះយើងឃើញមានមិញយើងបង្កើតអីគេអាហ្នឹងមួយអញ្ចឹងឧទាហរណ៍ថាខ្ញុំ make change ដាក់លេខអញ្ចឹងខ្ញុំ make change ណាកន្លែងហ្នឹងយើងមកកន្លែងនេះយើង refresh វាយើងមើលឈ្មោះអត់តន់ដូរហើយវាអាច take time បន្តិចដែរហ្នឹងវាអត់លឿនខ្លាំងទេបាត់ចោលខ្ញុំមើលភាសាទៀត log នេះវា cell log ហើយ history version យើងមើលវាមាននៅហ្នឹងហើយអញ្ចឹងប៉ុន្តែយើងអាចទៅ rotate ម៉ោងនឹងបាននេះម៉ោង7 go មកអូយទាំងអស់គ្នាដោយសារតែវាមកហើយកត់យើងដាក់21មកយើងនឹងឃើញនេះ version ចាស់ហ្នឹងណាអាហ្នឹងចំណុចល្អរបស់វានៅពេលដែលយើង set up អាហ្នឹងប៉ុន្តែ design copy យើងអត់អាចធ្វើអាហ្នឹងបានទេអញ្ចឹងវីដេអូហ្នឹងរៀងវល់បន្តិចដោយសារតែយើងធ្វើភ្លាមហើយធម្មតានៅលើ VM វាអត់ smooth ដូច version ផ្ទាល់ទេអញ្ចឹងកន្លែងនេះជា tip មួយដែរវីដេអូយើងវែងដែរអរគុណច្រើនបាយបាយ